Hello everyone. Today một bộ đọc nghĩa. Now we are with the Pastor Bonbet and Sanna. So can you greet each other? Dương Yeah. bữa បាទជំរាបសួរបាទអ្នកនរគ្នាខ្ញុំបេតនិយាយបានជួបគ្នាម្ដងទៀតដល់ពេលនេះយើងបានធ្វើដំណើរទៅវ៉ារិនដើម្បីនឹងចូលរួមសាលាជាសូមបងប្រទានពរហើយតាមដានជាមួយនឹងទៀតដែរ បាទជំរាបសួរខ្ញុំបាទជួបសំណាងអរគុណព្រះអង្គជានៅតែបន្តសិក្ខាសាលាទៅស្រុកវ៉ារិនទៀតបាទខ្ញុំសូមព្រះអង្គប្រទានពរបាទ Yes, anyway, we are heading to the CME to hold the Bible seminar, so please pray for us. អរគុណច្រើនបងប្អូនទាំងគ្នាយើងកំពុងតែធ្វើដំណើរទៅធ្វើសិក្ខាសាលាដីសៀមរាបហើយសូមថាបន្តអធិដ្ឋានសម្រាប់យើងគ្នា Today's topic is some kinds of the salvation, such as infant and ancient time. តកតងទៅនឹងសិក្ខាសាលាតកតងនឹងប្រធានបទថ្ងៃនេះយើងនឹងជជែកគ្នារឿងសេចក្តីសង្គ្រោះរវាងសេចក្តីសង្គ្រោះកាលពីសម័យមុនហើយនៅឡើយនេះ As for the infant, when they die, in English it's miscarry in mother's womb. When they die, how can they get the salvation? They cannot read the Bible. They cannot believe the Jesus Christ in mother's womb. How can they go to heaven? ឥឡូវយើងនិយាយឧទាហរណ៍មួយក្នុងការដែលដល់ពេលដែលមនុស្សស្លាប់ឧទាហរណ៍ថាកូនក្មេងស្លាប់នៅក្នុងផ្ទៃម្ដាយពួកគេបានសេចក្តីសង្គ្រោះដែរទេពួកគេមិនអាចអានព្រះគម្ពីរពួកគេមិនអាចជឿព្រះអង្គចាស់គ្រីស្ទផងហើយពួកគេមិនដែលស្គាល់ព្រះអង្គតែសោះតើពួកគេបានស្គាល់ទេ We don't know exactly their salvation, but Bible implied that that salvation in the Deuteronomy chapter 2, because when the Israelites travel around the desert to go to Canaan at the time, all the soldiers were killed because they disobey God's commandment. That's why, except Joshua and Caleb, all the soldiers was killed during the trip to the Canaan. But only kid who didn't know the good and evil, they can enter the Canaan. Bible says like this. This is one kind of the answer we can say. ដូច្នេះនេះបើសិនជាយើងក៏លេខទៅមើលនៅក្នុងព្រះគម្ពីរចោទយកថាជំពូកទី2គឺនៅពេលនោះគឺតែពួកអ៊ីស្រាអែលបានធ្វើដំណើរនៅឆ្លងកាត់វាលខ្សាច់ហើយឬក៏វារហោឋាននៅចូលទឹកដីកាណាននៅពេលនោះគឺទាហានបានស្លាប់ដោយសារតែពួកគេមិនបានស្ដាប់បង្គាប់ទៅកាន់ព្រះអង្គមានតែគេលេបហើយនឹងយូស្វេនោះទេតែពួកគេបានរួចផុតអំពីការទាំងនោះប៉ុន្តែយ៉ាងណាមិញក៏ដោយរួមទាំងក្មេងៗផងដែរដោយសារតែពួកក្មេងៗពួកគេអត់ទាន់ដឹងអំពីសេចក្តីល្អហើយនឹងសេចក្តីអាក្រក់នោះទេនេះជាប្រភេទចម្លើយដែលយើងអាចឆ្លើយទៅកាន់សំណួរអស់លោកបងប្អូនដែលមានដែលបើសិនជាគាត់មានសំណួរដូចនេះ So we don't know exactly 100% the salvation of infant, but we can guess infant might go to heaven because there is no they don't have the Bible and they don't know the Jesus Christ name and the blood. That's why God is fair. That's why we can guess the infant who miscarried in the mother's womb, they might go to heaven. We can say, but we cannot make sure yet because Bible didn't say anything regarding the salvation of infant. But we can guess according to the Deuteronomy chapter 2. យើងមិនអាចប្រកាសបជាច្បាស់ទេថាបាន
ពួកគាត់អាចទៅនគរឋានសួគ៌បានដោយសារតែពួកគាត់អត់តន់ឮដំណឹងល្អអីទៅសោះអត់ដឹងព្រះគម្ពីរអត់ដឹងស្គាល់ព្រះនាមរបស់ព្រះអង្គគាត់បានស្លាប់នៅក្នុងមើលផ្ទៃម្ដាយតាំងពីអត់ដែរបានលើកអីទៅសោះដូច្នេះដោយសារតែព្រះអង្គគឺជាព្រះដោយយុត្តិធម៌ព្រះអង្គគឺជាព្រះដោយវិនិច្ឆ័យដ៏ត្រឹមត្រូវបើសិនជាយើងក៏លេខទៅមើលនៅក្នុងព្រះគម្ពីរចោទយកថាចំពុកទី2ក្មេងៗពួកគេបានរួចផុតពួកគេបានសង្គ្រោះអំពីការសម្លាប់របស់ព្រះអង្គកាលដែលតែហ៊ានតែអត់ស្ដាប់បង្គាប់ព្រះអង្គគេបានត្រូវស្លាប់នេះហើយជាចម្លើយដែលយើងដឹងបានត្រូវឆ្លើយទៅកាន់ពួកគាត់ទាំងអស់គ្នានោះ And as for the people who live in ancient time, we don't know exactly their salvation, but Bible tells us there are two kind of standard of judgment. The one thing is conscience, and the other thing is God allow them to live without being blamed by God. Why you didn't believe? Why you don't believe Jesus? Why don't you read the Bible? Without blaming, God allowed them to live. So there are two kind of standard in the Bible. Just for the Asian people. ចឹងមានថាសម្រាប់មនុស្សកាលពីសម័យមុនគឺស្គាល់ថានោះគឺគេបានជឿព្រះអង្គតាមរយៈបញ្ញាចិត្តបានពួកគេដោយសារតែពួកគេអត់មានព្រះគម្ពីរអត់បានអានអត់បានអីនោះគឺជាអ្វីដែលព្រះអង្គចង់បង្ហាញទៅកាន់ពួកគេសម្រាប់ការដែលពួកគេបានដឹងហើយឃើញនៅអ្វីដែលព្រះអង្គបានបង្ហាញ So Romans chapter 2 Bible said, even though they don't know Ten Commandments and the Bible and Jesus, they will be judged according to their conscience. But Acts chapter 17 said they are not responsible for reading the Bible, for believing Jesus Christ, because in their age there is no Bible. So there are two kind of versions. It conflict against with each other, but God is fair, so we can commit all the God's judgment to God, not by us. អញ្ចឹងបើសិនជាយើងក៏លេខទៅមើលព្រះគម្ពីររ៉ូមជំពូកទី2ព្រះអង្គបានឲ្យមនុស្សមានបញ្ញាចិត្តក្នុងការដែលវិនិច្ឆ័យក្នុងការដែលសេចក្ដីគិតអ្វីដែលខុសអ្វីដែលត្រឹមត្រូវអ្វីដែលព្រះអង្គបានបង្កើតហើយនៅក្នុងព្រះពីកិច្ចការជំពូកទី17ពេលនោះគឺពួកគេអត់មានព្រះគម្ពីរក្នុងការអានក្នុងការតែមើលក្នុងការដែលនោះទេប៉ុន្តែអ្វីដែលពួកគេបាននោះគឺមានសេចក្តីបង្រៀនតាមមនុស្សរបស់ព្រះអង្គ So we can conclude like this. There are three kinds of the criteria standard. The one thing is conscience. The other thing is Bible. And last thing is unawareness. Unawareness. They don't know the Bible. It's unawareness. So three kinds of criteria for the God's judgment. មានការកាត់ជំនុំជម្រះ3ប្រភេទដែលព្រះអង្គបានឲ្យមកកាន់តាក់ទងទៅនឹងទី1នោះគឺតាមរយៈបញ្ញាចិត្តរបស់ខ្ញុំតាមក្នុងការដែលគេមានបញ្ញាចិត្តក្នុងការដែលវិនិច្ឆ័យទី2នោះគឺក្នុងការដែលអត់ដឹងដែលពួកគេអត់ដឹងអំពីការដែលរបៀបរបបឬក៏ការរស់នៅរបស់ជីវិតបែបអ្នកដែលជឿព្រះអង្គទេក្នុងការដែលពួកគេត្រូវទទួលយក
ហើយមួយទៀតនោះគឺ ដោយសារតែព្រះអង្គគឺព្រះជាព្រះដែលផលសម្រាប់ក្នុងការដែលវិនិច្ឆ័យការទាំងអស់នោះ Okay, so as for the Asian people, they can be judged according to conscience, but they are free from believing Jesus, believing the Bible, because at that time there was no Bible in Jesus Christ's name. But I guess, not 100%, but I guess they will be judged by conscience, what they did, right? As for the Asian people, and as for this time, the modern society, lots of people can read the Bible, can be heard the true grace of Jesus Christ, so they can be judged with the Bible at this time. But as for the infants in ancient time, in modern society, when they miscarried in the mother's womb, they don't know what the Bible say. They don't know what the Jesus Christ did. That's why they are free from God's judgment. I can believe like this, but not 100%, because Bible didn't say definitely regarding their salvation. គាត់អាចនិយាយបានថាគាត់អ្វីដែលគាត់ជឿគឺមនុស្សកាលពីសម័យសញ្ញាចាស់ឬក៏សម័យមុនដោយសារតែអត់មានព្រះគម្ពីរគឺព្រះអង្គនឹងកាត់ទុកគេដោយបញ្ញាចិត្តរបស់គេដោយអ្វីដែលពួកគេទាំងអស់គ្នាបានឃើញហើយមួយទៀតនោះគឺថានៅក្នុងសម័យកាលយើងគឺព្រះអង្គនឹងកាត់ទុកដោយក្នុងការដែលមានមនុស្សជាច្រើនដែលគេអត់បានអានព្រះបន្ទូលអត់ទទួលជឿប្រគុណរបស់ព្រះអង្គនេះជាការមួយដែលព្រះអង្គនឹងត្រូវលើកឡើងនិយាយជាមួយទៅកាន់ពួកគេនៅពេលដែលនៅគ្នាជំនុំជម្រះតែបល្ល័ង្កសហើយមួយទៀតនោះគឺសម្រាប់អ្នកដែលស្លាប់កាលដែលគាត់មិនទាន់ដឹងប្តីអីដល់សោះឬក៏ថាអ្នកស្លាប់នៅក្នុងផ្ទៃម្ដាយដូច្នេះគឺអ្វីដែលគាត់ជឿនោះគឺថាប្រហែលជាអ្នកទាំងអស់នោះក្មេងទាំងអស់នោះពួកគេនឹងបានសេចក្តីសង្គ្រោះឬក៏បានសេចក្តីសង្គ្រោះដោយសារនោះគឺជាអ្វីដែលក្នុងនៅមតិយោបល់របស់គាត់ដោយសារតែព្រះអង្គគឺជាព្រះដ៏យុត្តិធម៌ So can you repeat that to me? សំខាន់ជាមួយនឹងគាត់គ្រូ Conscience in the Romans chapter 2. បញ្ញាចិត្តនៅក្នុងរូមជំពូកទី2 1 2 3បញ្ញាចិត្តនៅក្នុងរូមជំពូក2 Unwellness in the chapter 17. សូមឲ្យយើងថាទាំងអស់គ្នាមានភាពមិនស្មើគ្នានៅក្នុងជំពូកកិច្ចការជំពូកទី17មានភាពមិនស្មើគ្នានៅក្នុងកិច្ចការជំពូក17 And unwellness in the Deuteronomy chapter 2. មួយទៀតមានភាពមិនស្មើ Infant salvation in Deuteronomy chapter 2. សេចក្តីសង្គ្រោះនៅមនុស្សមិនទាន់ដឹងក្តីនៅក្នុងចោទយថាជំពូកទី12បាទមានសេចក្តី សង្គ្រោះ សម្រាប់កុមារនៅចោទយថាជំពូកទី12 Amen. And the main standard of God's judgment, Bible. ចឹងមានថាស្តង់ដារអ្វីដែលព្រះអង្គជំនុំជម្រះគឺព្រះគម្ពីរ1 2 3ស្តង់ដារអ្វីដែលព្រះអង្គជំនុំជម្រះគឺព្រះគម្ពីរ Amen. Amen. So all our born Christians should know there are three kinds of God's standard: unwellness, and the conscience, and the Bible. Yeah, it will be applied according to God's will, I guess. ដូច្នេះនោះសម្រាប់អ្នកដែលកើតជាថ្មីគេត្រូវតែដឹងពី
ការបញ្ញាចិត្តក្នុងភាពស្មារតីហើយក្នុងការដែលព្រះគម្ពីរដែលព្រះអង្គត្រូវកាត់ទុក Let's say, for example, Bible told us these kind of people never heard true gospel, even though in our age there is a Bible, but they are not free from the judgment. But when you preach the gospel in our castle, lots of people will be gathered. But if they reject the gospel, their judge is more heavier than these people. Bible told us definitely. It's at 100%. Right. ឥឡូវឧទាហរណ៍ថាបងប្អូនតំបន់នេះដែលគាត់អត់បានឮដំណឹងល្អប៉ុន្តែនៅក្នុងសម័យកាលយើងគឺគាត់មានព្រះគម្ពីរហើយប៉ុន្តែប្រសិនបើប៉ុន្តែពួកគេមិនអាចភិចផុតអំពីការជំនុំជម្រះរបស់ព្រះអង្គទេឥឡូវឧទាហរណ៍មួយទៀតបងប្អូនដែលបានចូលរួមសិក្ខាសាលាបើសិនបើពួកគេបានបដិសេធនៅដំណឹងល្អរបស់ព្រះអង្គពួកគេអញ្ចឹងមានថាទោសរបស់ពួកគេធ្ងន់ជាងអ្នកដែលមិនបានឮដំណឹងល្អទៅទៀត Bible told us that if the citizens of the Sodom and Gomorrah had heard true gospel, they would have believed that Jesus Christ. But in the days of the Jesus Christ, lots of the village rejected Jesus Christ. That's why Jesus Christ warned them like this, using the story of the Sodom and Gomorrah. That means Sodom and Gomorrah's the judgment is more light than the citizens of the village who just reject the Jesus Christ grace. អញ្ចឹងដូចថាការជំនុំជម្រះនៅសូដុំកូម៉ូរ៉ាវាស្រាលជាងតាមតំបន់ដែលព្រះអង្គបានចែកចាយព្រះបន្ទូលថាអ្នកដែលបដិសេធព្រះអង្គទៅទៀតដូច្នេះហើយនេះជាអ្វីដែលយើងត្រូវតែដឹងនោះ So conclusively we can conclude God's judgment is always fair. ចាំមើលថាសូមឲ្យយើងចាំថាការជំនុំជម្រះរបស់ព្រះអង្គសក្តិវិញនោះគឺព្រះអង្គតែងតែជំនុំជម្រះដោយមានភាពយុត្តិធម៌ Amen. Whether we can understand God's judgment or not, but God's judgment is always fair. That's why our responsibility is not to understand the providence of the God's will. It's our responsibility is to preach the gospel only. Right. អញ្ចឹងព្រះអង្គតែងតែមានភាពយុត្តិធម៌ដូច្នេះហើយអ្វីដែលជាទំនួលខុសត្រូវរបស់យើងទាំងគ្នាមិនមែនត្រឹមតែដឹងអំពីការហាម5ឬការហាមឃាត់របស់ព្រះអង្គទេទំនួលខុសត្រូវរបស់យើងទាំងគ្នានោះគឺក្នុងការដែលចែកចាយដំណឹងល្អទៅកាន់អ្នកដែលមិនទាន់ស្គាល់ព្រះអង្គ Because kids don't know mother and father's way and their activity 100%, but kids can trust mother and father because they are always right toward the kid like this. Even though we cannot know well God's providence and God's activities, including the judgment, but we can trust God 100% because God is always right. ជាមានថាឥឡូវឧទាហរណ៍ថាឪពុកម្ដាយកូនអត់ដឹងថាឪពុកម្ដាយធ្វើដំណើរទៅណាទេប៉ុន្តែកូនបានទុកចិត្តទៅកាន់ឪពុកម្ដាយយ៉ាងពេញទំហឹងដូចជាយើងរកគ្នាដែរយើងមិនដឹងអំពីហេតុផលរបស់ព្រះអង្គទាំងអស់ទេប៉ុន្តែយើងទុកចិត្តព្រះអង្គថាព្រះអង្គតែងតែមានភាពត្រឹមត្រូវជាចិត្តនេះ Amen. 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 Okay, Jada, thanks so much. Okay, thanks so much and see you next time. អូខេគុណច្រើនបងប្អូនទាំងគ្នាជួបគ្នានៅពេលក្រោយ Okay, bye bye. Yes.